ភាសាខ្មែរថ្នាក់ទី8ការស្ដាប់អត្ថបទជីវិតលើនាវា1ព្រះតេនគរនៅប្រប្រាស់មាត់ព្រៃពុំទាន់អស់ស្ដង់គត់នៅឡើយទេអរុណរាំងសីនៅភ្លឺច្រាលចាំងមកលើរាជធានីភ្នំពេញជាទីអវសាន2ក្រឡាហោមគង់អង្គុយនៅត្រម៉ង់ត្រមោចឯកឯងលើនាវាមានទឹកមុខក្រៀមក្រំជាពន្លឹកខំប្រឹងសម្លឹងមើលទៅត្រើយខាងលិចទិដ្ឋភាពដ៏ស្រស់ឆាតឆាយនៃរាជធានីភ្នំពេញបានអង្រួនបេះដូងក្រឡាហោមគង់ឲ្យញាប់ញ័ររន្ធត់ទឹកភ្នែកហូរសស្រាក់នឹកស្ដាយស្រណោះទឹកដីអាណិតខ្មែរដែលត្រូវបរទេសគៀបសង្កត់3កប៉ាល់បើកឃ្លាតពីវត្តឧណឡោមឆ្ពោះត្រង់ទៅទិសខាងជើងព្រះសូរិយាក៏លិចស្រឹមបាត់ទៅមិនយូរប៉ុន្មានស្បៃអន្តកាលក៏ចូលមកគ្របលើផែនពោស្តាមើលអ្វីលែងឃើញទាំងអស់មុខគួរឲ្យសង្វេគពន់ពេកនៅលើកប៉ាល់ក្រឡាហោមគង់ដៃនឹងជើងដាក់ច្រវាក់រើពុំរួចបានត្រឹមតែនិយាយតិចម្នាក់ឯងអោទឹកដីខ្មែរពេលខ្ញុំរលត់សង្ខារទៅតើអ្នកនឹងទៅជាយ៉ាងណាឪពុកម្ដាយបងប្អូនរួមលោហិតប្រហែលជាមិនបានដឹងផងទេនេះគឺជាការព្យាបាទរបស់ជាតិបរទេសសូមឲ្យកូនខ្មែរស្នេហាជាតិទាំងឡាយខិតខំតស៊ូទាមទារឯករាជ្យឲ្យបានជូនមាតុភូមិដកស្រង់និងកែសម្រួលពីសៀវភៅសរសេរតាមសូត្រចំពៅ